ស្ដីប្រិមត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី12ខែកញ្ញាឆ្នាំ2017នេះខ្ញុំសូមបញ្ជាក់ដល់សហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិមត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសវនាការរបស់ចិនទៅលើសកម្មជនសិទ្ធិមនុស្សតៃវ៉ាន់សង្កត់ធ្ងន់ទៅលើភាពខុសគ្នានៃលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋអង្គការសហប្រជាជាតិថាការការពារសិទ្ធិមនុស្សត្រូវបានគំរាមកំហែងដោយការកើនឡើងអំណាចផ្ដាច់ការក្រសួងយុទ្ធភ័ពអាមេរិកស្នើតុលាការកំពូលឲ្យដំកល់ការហាមឃាត់ជនភៀសខ្លួនមិនឲ្យចូលមកអាមេរិកនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីតន្ត្រីរ៉ក់កម្ពុជានិងលេចមុខលើឆាកមហោស្រព Kennedy Center សហរដ្ឋអាមេរិកហើយនឹងបទសម្ភាសន៍របស់ VOA ជាមួយលោក Peter Camara ជាម្ចាស់ចម្ការដំណាំក្នុងតំបន់ Homestead ក្នុងរដ្ឋ Florida អំពីការរងគ្រោះដោយព្យុះសង្ឃរា Irma លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោក Zaid Ra'ad Al Hussein ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានលើកឡើងពីរូបភាពដ៏ខ្មៅងងឹតនៃការកើនឡើងអំពើហិង្សានិងការបំពាននៅទូទាំងពិភពលោកនៅក្នុងសន្ទរកថាមួយទៅកាន់គណៈប្រតិភូក្នុងពិធីបើកកិច្ចប្រជុំលើកទី36នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទគណៈកោតទោសទៅលើសកម្មភាពនៃអំពើហិង្សាជ្រុលនិយមនិងអំពើភេរវកម្មលោកក៏បានព្រមានអំពីគ្រោះថ្នាក់ធំជាងនេះចំពោះសង្គមពីសំណាក់រដ្ឋាភិបាលនានាដែលឃ្លាតចាកឆ្ងាយពីការការពារសិទ្ធិមនុស្សនិងមើលឃើញសង្គមនានាប្រែប្រួលទៅជាការឡើងរបបផ្ដាច់ការនិងការគាបសង្កត់កិច្ចប្រជុំនេះត្រូវបានគេរំពឹងថានឹងមានលក្ខណៈសកម្មក្នុងរយៈពេលជាង3សប្តាហ៍ខាងមុខនេះសមាជិកទាំង47នៃក្រុមប្រឹក្សានេះនឹងពិភាក្សាទៅលើប្រធានបទនិងរបាយការណ៍នានាជាង80ដែលនឹងធ្វើបទបង្ហាញដោយអ្នកជំនាញខាងសិទ្ធិមនុស្សនិងស្ថាប័នស៊ើបអង្កេតទៅលើបញ្ហាសិទ្ធិមនុស្សយ៉ាងហោចណាស់ចំនួន25បទបង្ហាញទាំងនេះនឹងផ្ដោតទៅលើបញ្ហានានារួមទាំងការធ្វើទារុណកម្មការឃុំខ្លួនតាមទំនើងចិត្តនិងការបង្ខំជាដើមការជជែកដេញដោលជាទូទៅនានានឹងត្រូវធ្វើឡើងដើម្បីវែកញែកទៅលើការរកឃើញនៃរបាយការណ៍ទាំងនោះដែលត្រូវបានប្រគល់ជូនដោយគណៈកម្មការអង្គការសហប្រជាជាតិស្ដីពីប្រទេសស៊ីរីនិងប្រទេសប៊ូរ៉ុនឌីលោកហ៊ូសែនក៏បានថ្កោលទោសចំពោះប្រតិបត្តិការសន្តិសុខដ៏ឃោរឃៅនៅក្នុងរដ្ឋរខាញ់នៃប្រទេសមីយ៉ាន់ម៉ាដែលយោងតាមរបាយការណ៍ចុងក្រោយបង្អស់ពីអង្គការទេសន្ត្រប្រវេសអន្តរជាតិបានឲ្យដឹងថាជនជាតិភៀសតិចរូហីងយ៉ាកាន់សាសនាអ៊ីស្លាមជាង300,000នាក់បានរត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសក្នុងរយៈពេលមិនដល់3សប្តាហ៍ផងតុលាការមួយនៅខេត្តហ៊ូណានប៉ៃខាងត្បូងនៃប្រទេសចិនកាលពីថ្ងៃច័ន្ទបានបើកសវនាការលើករណីសកម្មជនសិទ្ធិមនុស្សតៃវ៉ាន់លោកលីមីងជេនិងលោកពេងយូហួដែលជាជនជាតិចិនអ្នកទាំងពីរបានសារភាពទទួលកំហុសពីបទចោទលើកទឹកចិត្តឲ្យផ្ដួលរំលំរដ្ឋាភិបាលក៏ប៉ុន្តែអ្នកវិភាគនៅក្រៅប្រទេសចិនបានថ្កោលទោសសវនាការនេះថាជារឿងកំ្លែងឬគ្រាន់តែជាសវនាការបង្ក្រប់កិច្ចតែប៉ុណ្ណោះពួកគេនិយាយថាសវនាការតុលាការខេត្តហ៊ូណានមិនបានគូបញ្ជាក់ពីអ្វីនោះទេប៉ុន្តែគ្រាន់តែបង្ហាញនៅកម្រិតខុសគ្នានៃលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋរវាងតៃវ៉ាន់និងចិនតែប៉ុណ្ណោះអ្នកវិភាគទាំងនោះបានទាមទារឲ្យអាជ្ញាធរចិនដោះលែងលោកលីជាបន្ទាន់ខណៈដែលតុលាការចិនបានបញ្ចប់សវនាការរយៈពេល4ម៉ោងរបស់ខ្លួនកាលពីថ្ងៃច័ន្ទដោយប្រកាសថាខ្លួននឹងចេញសាលក្រមនៅកាលបរិច្ឆេទក្រោយទៀតយោងតាមវីដេអូខ្លីៗដែលត្រូវបានបង្ហោះលើគណនី Weibo ផ្លូវការរបស់តុលាការនេះសម្រាប់ឲ្យសាធារណជនបើកមើលរដ្ឋអាជ្ញានៅក្នុងទីក្រុងយូយ៉ាងបានចោទប្រកាន់លោកពេងនិងលោកលីថាបានរៀបចំក្រុមពិភាក្សាលើបណ្ដាញសង្គមនានាដូចជាបណ្ដាញសង្គម QQ បណ្ដាញសង្គម WeChat និង Facebook ចាប់តាំងពីឆ្នាំ2012មកម្ល៉េះដើម្បីតស៊ូមតិលើប្រព័ន្ធប្រជាធិបតេយ្យពហុបកនិងការបោះឆ្នោតដោយសេរីនៅក្នុងប្រទេសចិនដើម្បីប៉ុនប៉ងផ្ដួលរំលំគណបកកាន់អំណាចកុម្មុយនីស្តនៅក្នុងប្រទេសចិន
្ឋបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំកាលពីថ្ងៃច័ន្ទបានស្នើឲ្យតុលាការកំពូលនៅក្នុងប្រទេសរៀបរៀងដល់សាលក្រមរបស់សាលាឧទ្ធរមួយដែលនឹងអនុញ្ញាតឲ្យជនភៀសខ្លួនដែលមានការធានាជាផ្លូវការពីទីភ្នាក់ងារផ្ដល់ទីជំរករបស់អាមេរិកអាចចូលមកកាន់សហរដ្ឋអាមេរិកបាននៅក្នុងពាក្យសុំជាបន្ទាន់មួយដែលដាក់ទៅកាន់តុលាការកំពូលអាមេរិកកាលពីថ្ងៃច័ន្ទក្រសួងយុតិធធម៌បានប្រឆាំងនឹងសាលក្រមមួយដែលរៀបរៀងដល់បទបញ្ជាប្រធានាធិបតីក្នុងការហាមឃាត់មិនឲ្យជនភៀសខ្លួនភៀសច្រើនចូលមកកាន់សហរដ្ឋអាមេរិកបានរយៈពេល120ថ្ងៃពាក្យបណ្ដឹងទៅកាន់តុលាការកំពូលរបស់ក្រសួងយុតិធធម៌កាលពីថ្ងៃច័ន្ទត្រូវបានធ្វើឡើងបន្ទាប់ពីសាលាឧទ្ធរមួយបានចេញសាលក្រមមួយកាលពីសប្ដាហ៍មុនដែលនឹងអនុញ្ញាតឲ្យជនភៀសខ្លួនចូលមកកាន់សហរដ្ឋអាមេរិកបានប្រសិនបើទីភ្នាក់ងារផ្ដល់ទីជំរករបស់អាមេរិកបានព្រមព្រៀងទទួលយកពួកគេរួចហើយសារក្រមរបស់សាលាឧទ្ធរនេះអាចនឹងចាប់អនុវត្តពីថ្ងៃអង្គារនេះតទៅហើយអាចនឹងត្រូវអនុវត្តចំពោះជនភៀសខ្លួនរហូតដល់ទៅ 24,000 នាក់ឯណោះប្រទេសឥណ្ឌានឹងផ្ដល់ជំនួយបន្ថែមទៀតដល់កងកម្លាំងការពារប្រទេសរបស់អាហ្វហ្គានីស្ថាននិងអនុវត្តគម្រោងអភិវឌ្ឍថ្មីនានានៅក្នុងប្រទេសដែលហែកហួរទៅដោយសង្គ្រាមមួយនេះការប្រកាសនេះត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំជាន់ខ្ពស់ដំបូងបង្អស់រវាងប្រទេសទាំងពីរបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំបានបង្ហាញពីយុទ្ធសាស្ត្រថ្មីមួយរបស់អាមេរិកទៅលើអាហ្វហ្គានីស្ថាននៅក្នុងអ្វីដែលលោកបានអំពាវនាវឲ្យឥណ្ឌាចេញមុខបង្កើនទូតនីតិរបស់ខ្លួននៅក្នុងប្រទេសអាហ្វហ្គានីស្ថានសេចក្តីថ្លែងការណ៍រួមមួយក្រោយបញ្ចប់សន្និសីទរយៈពេល1ថ្ងៃពេញរវាងរដ្ឋមន្ត្រីការបរទេសអាហ្វហ្គានីស្ថាននិងឥណ្ឌាកាលពីថ្ងៃច័ន្ទនៅក្នុងទីក្រុងញូដេលីមានសេចក្តីថាពួកគេបានព្រមព្រៀងគ្នាក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការសន្តិសុខហើយប្រទេសឥណ្ឌានឹងពង្រីកជំនួយរបស់ខ្លួនសម្រាប់កងកម្លាំងអាហ្វហ្គានីស្ថានដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មឧក្រិដ្ឋកម្មដែលមានការរៀបចំទុកជាមុនការជួញដូរថ្នាំញៀននិងការលាងលុយកខ្វក់នានាសម្តេចសង្ឃដាឡៃឡាម៉ាដែលជាមេដឹកនាំសាសនាទីបេនៃប្រទេសខ្លួនឯងនោះបានអំពាវនាវសារជាថ្មីម្ដងទៀតឲ្យជ័យលិភីពានរង្វាន់ Nobel លោកស្រីអង្សានស៊ូជីបញ្ចប់វិបត្តិជនជាតិភៀសតិចរូហីងយ៉ាដោយសន្តិវិធីសម្តេចសង្ឃដាឡៃឡាម៉ាបានសរសេរលិខិតផ្ញើជូនមេដឹកនាំមីយ៉ាន់ម៉ារូបនេះថាខ្ញុំសូមសរសេរលិខិតទៅកាន់លោកស្រីជាថ្មីម្ដងទៀតដើម្បីជម្រាបដល់លោកស្រីថាខ្ញុំស្រងាក់ចិត្តប៉ុណ្ណាចំពោះស្ថានភាពដែលកាន់អាក្រក់ដែលកាន់តែអាក្រក់នាពេលនេះVOA ទី B បានទទួលច្បាប់ចម្លងមួយច្បាប់ពីលិខិតនេះដែលសម្ដេចសង្ឃសម្ដៅទៅលើការពិភាក្សារវាងលោកនិងលោកស្រីអង្គសានស៊ូជីកាលពីប្រមាណឆ្នាំកន្លងទៅនេះនៅពេលដែលលោកជំរុញឲ្យលោកស្រីប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនដើម្បីពំនាំមកនៅសេចក្តីសម្រេចដោយសន្តិវិធីមួយចំពោះបញ្ហាទៅលើសហគមន៍ជនជាតិភៀសតិចដែលកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះកាលពីខែមិថុនាឆ្នាំ2016លោកបានជំរុញឲ្យលោកស្រីខិតខំប្រឹងប្រែងដើម្បីកាត់បន្ថយភាពតានតឹងនេះពលរដ្ឋខ្មែរម្នាក់ដែលជាម្ចាស់ចម្ការដំណាំនៅក្នុងតំបន់ Homestead រដ្ឋ Florida គឺលោក Peter Camara ដែលរងគ្រោះដោយព្យុះសង្ឃរាអ៊ីម៉ាបានវិលត្រឡប់មកកាន់លំនៅឋានវិញហើយក្រោយពីភៀសខ្លួនអស់រយៈពេល3ថ្ងៃទៅកាន់តំបន់ Orlando ដែលជាកន្លែងមានសុវត្ថិភាពលោកសុកខេមរ៉ានៃ VOA បានជួបសម្ភាសតាមទូរស័ព្ទប៉ុន្មានម៉ោងបន្ទាប់ពីលោកភីរ៉ាខេមរ៉ាបានវិលមកដល់លំនៅឋានវិញសូមលោកអ្នកនាងស្ដាប់បទសម្ភាសនេះទាំងស្រុងដូចតទៅការខូចខាតហ្នឹងតើមើលទៅវាខូចខាតអ្វីខ្លះនៅទីនោះហើយនឹងវិលចូលមកលំនៅឋានវិញពេលណាដែរហ្នឹងបាទអូការវិលចូលមកនៅឋានអានេះពិបាកបន្តិចហ្នឹងស្ងតាមលក្ខណៈគេជានៅក្នុងអត់ជឿជាដល់ក្រុមនៅតើមានផ្លូវទៅកាលនៃសពនេះខ្ញុំស្គាល់ថាអេនឌ្រូមកវាបីខែមានផ្លូវហើយតាមហើយអេនឌ្រូដែរតាមឈើបាក់ខ្ទេចគាត់លឿនគល់អស់បាទហើយជើងឡើងលើហើយផ្លែឈើជូអស់វិញលំអងដាក់ដើមឈើផលឯបានហ្នឹងតាមទៅកំពុងតែបែកខ្ទេចអស់ជូនឹងក្រុម floor ក្រុមដើមមានណាបាទសង្ឃឹមថារដ្ឋាភិបាលមិនកាំងហ្នឹងក៏គាត់ជួយគាត់អីពីមកហ្នឹងបាទតែមិនដឹងអីអញ្ចឹងខ្យល់ដំបូងស្ទះហើយបាទប៉ុន្តែមកដល់ថ្ងៃនេះខ្យល់ព្យុះហឺរីខេនហ្នឹងបានធំថយហើយមែនទេមកដល់ពេលនេះអូទៅលើហើយវាទៅជួចាទៅសពកថាទៅជួចាណាបាទទៅបាត់ហើយទៅកាត់ទៅលើមិនដឹងកូនច្រើនណាខ្ញុំជឿថានៅនេះខ្ញុំខ្លួនខ្លួនចឹងខ្ញុំចាំបានទៅអស់ខ្ញុំទៅកាលខ្ញុំហើយនៅកាកូនចាំថាជីណាំទៅលើកាបងប្អូនខ្មែរទីទៀតហ្នឹងគ
บาปนมือตะโคจะพายอ๋อตำไรประมาณนาการโคขาดนั่งขนมโอ้อันนั้นตัวละข้างเลยนะข้างอะไร USA กีกลามก็คือไปบนไงนี่กี่ estimate กี่จูมือคอมพิวเตอร์ด้วยเนี่ยนี่เรียนสบายประมาณไอ้ก็เนี่ยนี่เรียนประมาณแบบไปยังกี่ add up ไรจ้ะนะบ่าอะไรอย่างนี้ก็เปลี่ยนแต่บ้าบ่าปันลูกจังปีไงนะบ่าตั้งปีจังจังไปไงไปไงหมดเนาะเคยอะไรตามตัวตัวเคยเห็นตอนเราทนไปดูเรื่องสายเด็กสาวเนี่ยทนจะอ่านรู้หลังวัวเจ็บปีที่ดอกที่จังไปท้องที่สมดังให้เด็กสาวเตยนอนท้องไปได้หมดบนใบไงเถอะใบไงใจชนะเจ้าคนอ่านรู้ระดมจำเอามันจะมาบ้าอะไรก็แล้วมาผมเอาเนาะไอ้คืนมาตอนเมื่อการให้สิ่งเดียวบ่าปนังไงนะเกย์ไงนะได้เวียดูท่าเวียประหาคลังจึงเกย์ในบ้านในโฮมสเตย์นะคลังตั้งไงเสาบ่าเวียบอกละเวียมาตั้งไงเสาจงไงเสาละที่แหวะที่แหวะนั่งให้หัวอยู่บอกไปซื้อเวียบักเบียสดำไอสัตว์เกย์ไอมาสนามไหนมึงไหนหนวดหนอแล้วไหนหนวดบอกแทนเดี๋ยวที่นั่นวิชาการในกรุ๊ปเวียตึกมันใส่เงินมาดองแล้วมาทาตึกแม่ตึกเลี้ยงแต่ตึกเลี้ยงเราตึกเลี้ยงเคยชลามตึกมันเป็นประสบอ่อนทวีนี่มันไงมีจะไปนะบ่าบ่าลูกแคมราพี่ได้สมออกคนเชิญจำไม่จำสัมภาษณ์ลูกประธานเทศบาลสมออกบ่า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 จำเลยลูกในนี้เติบบานสนับบอดสัมภาษณ์ระวิงลูกสกแคมราใน VOA ชิมวยลูกเพื่อแคมราได้ชิมจ่าจำการดำน้ำในขนมดับบอลโฮมสเตดรัฐฟลอริดาสหรัฐอเมริกได้บ้านรงครัวดาวพิชซังกรีเอมาลูกในนี้อาจสนับบอดสัมภาษณ์นี้แต่งสรองลางวิงบ้านดาวโจตะการเกย์หัตมปอได้เมียนอาศัยฐานขมาย .voanews.comអឡូណានីងគីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីរីយ៉ាកូវបានជំរុញឲ្យសហរដ្ឋអាមេរិកចាប់ផ្ដើមស្វែងរកមធ្យោបាយដើម្បីដោះស្រាយបញ្ហារវាងប្រទេសទាំងពីរសេចក្តីថ្លែងការណ៍មួយពីក្រសួងការបរទេសរុស្ស៊ីបន្ទាប់ពីលោករីយ៉ាកូវបានជួបជាមួយនឹងលោក Thomas Shannon អនុរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនៅក្នុងទីក្រុង Helsinki ប្រទេសហ្វាំងឡង់មានសេចក្តីថាយើងអំពាវនាវឲ្យបញ្ឈប់ការបំផ្លាញទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកហើយនឹងចាប់ផ្ដើមស្វែងរកដំណោះស្រាយទៅលើបញ្ហាទាំងនេះដែលកំពុងតែកើតឡើងដែលមិនមែនជាកំហុសរបស់យើងទាំងអស់គ្នានោះទេមនុស្សយ៉ាងហោចណាស់ចំនួន16នាក់ត្រូវបានសម្លាប់ដែលភាគច្រើននៃជនរងគ្រោះទាំងនោះគឺជាទាហានរដ្ឋាភិបាលតំបន់បន្ទាប់ពីក្រុមសកម្មប្រយុទ្ធអាល់ឆាបាប់បានវាយប្រហារទៅលើទីក្រុងបេឡេតហាវូនៃប្រទេសសូម៉ាលីកាលពីថ្ងៃច័ន្ទនេះបើយោងតាមការបញ្ជាក់របស់មន្ត្រីនិងប្រជាជននៅក្នុងតំបន់នោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបោះឆ្នោតសម្រេចដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីទៀតទៅលើប្រទេសកូរ៉េខាងជើងដើម្បីឆ្លើយតបទៅនឹងការបន្តការធ្វើតេស្តកម្មវិធីនុយក្លេអ៊ែរនិងកាំជ្រួចមីស៊ីលរបស់ប្រទេសនេះលោកស៊ីអាត់ដូអ៊ីរីអ្នកដឹកនាំរឿងដ៏ល្បីល្បាញមួយរូបជនជាតិលីបង់ដើមកំណើតបារាំងបានបង្ហាញខ្លួននៅចំពោះមុខតុលាការយោធាមួយក្នុងរដ្ឋធានីបេរុតនៃប្រទេសលីបង់ដើម្បីប្រឈមនឹងសំណួរនានាអំពីតួនាទីរបស់លោកនៅក្នុងខ្សែភាពយន្តមួយនៅក្នុងប្រទេសអ៊ីស្រាអែលដែលជាប្រទេសជិតខាងនោះប្រទេសលីបង់បានហាមឃាត់មិនឲ្យប្រជាពលរដ្ឋរបស់ខ្លួនធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលឬធ្វើជំនួញជាមួយនឹងជនជាតិអ៊ីស្រាអែលនោះទេដោយសារតែប្រទេសទាំងពីរកំពុងស្ថិតនៅក្នុងចំនួនលោកដូអ៊ីរីត្រូវបានចាប់ខ្លួននៅឯអាកាសយានដ្ឋានរ៉ាហ្វីកហារីរីនៅក្នុងរដ្ឋធានីបេរុតកាលពីល្ងាចថ្ងៃអាទិត្យហើយលិខិតឆ្លងដែនរបស់លោកត្រូវបានរឹបអូសបន្ទាប់ពីមកដល់ប្រទេសលីបង់ដើម្បីផ្សព្វផ្សាយខ្សែភាពយន្តថ្មីមួយរបស់លោក
ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចូលរួមជាមួយនឹងសហគមន៍អន្តរជាតិថ្កោលទោសប្រទេសមីយ៉ាន់ម៉ាចំពោះអំពើហិង្សាជាបន្តបន្ទាប់ដែលបានបង្ខំឲ្យជនជាតិភៀសតិចរូហីងយ៉ាកាន់សាសនាអ៊ីស្លាមរត់ភៀសខ្លួនទៅកាន់ព្រំប្រទល់ប្រទេសបង់ក្លាដែសដោយថ្លែងការពីថ្ងៃច័ន្ទនៅក្នុងទីក្រុងហ្សឺណែវនៅចំពោះមុខក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកហ្សេអ៊ីតរ៉ាអាតអាល់ហ៊ូសែនបានមានប្រសាសន៍ថាការិយាល័យរបស់លោកបានទទួលរបាយការណ៍និងរូបភាពពីផ្កាយរណបជាច្រើនអំពីអំពើហិង្សានៅក្នុងប្រទេសមីយ៉ាន់ម៉ាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីត